នេះជាបឹងកសែងបងប្អូនខ្ញុំមកដល់រតនគិរីហើយខ្ញុំដើរបឹងជុំវិញបឹងកសែងនេះខ្ញុំគិតថាអ្នកនៅរតនគិរីហើយនឹងបងប្អូនជាពលរដ្ឋនៅជាពិសេសនៅបានលងតែម្ដងគឺពិតជាមានសំណាងខ្លាំងមែនតែម្ដងណាតែបានបឹងកសែងមួយដ៏ធំតែម្ដងបាទសម្រាប់ដើរហាត់ប្រាណសម្រាប់កាត់ stress កាត់អីដូចខ្ញុំដើរ2ជុំគឺមានអារម្មណ៍ស្រស់ថ្លាល្អហើយពិសេសទៀតណាគឺបានលោកអាបាខេត្តនិយាយថាគាត់មានថាស្រឡាញ់គេហៅថាស្រឡាញ់បរិស្ថានខ្លាំងបានកែប្រែបឹងកសែងរបស់យើងទៅជាកន្លែងហាត់ប្រាណមួយគឺប្រជាជនមានសុភមង្គលខ្លាំងមែនណាជាអ្នកនៅបានលុងគឺមានសុភមង្គលខ្លាំងមែនតែម្ដងហើយអ្នកដែលអាចមកដើរកំសាន្តជុំវិញបឹងនេះពីមុនខ្ញុំនៅរតនគិរី30ឆ្នាំហើយបងប្អូនណាពីមុនមាត់បឹងកសែងនេះគ្រាន់ថាម៉ោង5ម៉ោង6គឺសុំបីជីកាត់ក៏មានជីកាត់ដែរគឺស្ងាត់ខ្លាំងមែនតែម្ដងក៏តែបន្ទាប់ពីកែប្រែមុខមាត់ជាខ្លាំងណាដល់លោកអាបាខេត្តគាត់បានអភិវឌ្ឍបឹងកសែងយើងស្អាតមែនតែមកផ្លូវអីនិយាយពីស្អាតហើយការហាត់ប្រាណដើរជុំវិញបឹងគឺកាត់ stress ច្រើនណាហើយគឺស្រួលមែនតែម្ដងហើយសុបាយហើយមានសុភមង្គលទៀតបាទអញ្ចឹងខ្ញុំគិតថាបងប្អូនប្រជាពលរដ្ឋនៅរតនគិរីនៅក្រុងបានលុងគឺមានសំណាងហើយមានសុភមង្គលទៀតបាទហើយបងប្អូនហើយបឹងកសែងនេះបញ្ជាក់ម្ដងទៀតណាគឺជាតំបន់ទេសចរមួយណាឥឡូវនេះមានតាំងពីខ្សែរជីឆ្លងកាត់តែយើងដែលខ្ញុំមិនគួរនិយាយថាមិនអាចជឿមិនជឿបងបើមកឃើញផ្ទាល់ភ្នែកគឺអត់ជឿហ្មងថាបឹងកសែងឥឡូវប្រែខ្លាយទៅជាស្អាតដល់ថ្នាក់ហ្នឹងតែម្ដងបាទកន្លែងកំសាន្តកន្លែងទេសចរមានរូបមានសត្វកន្លែងក្មេងលេងកន្លែងអីទាំងអស់និយាយពិសេសមាត់បឹងមានកន្លែងជីរ៉តជីអីកាត់ហើយមាត់បឹងនឹងធ្លាប់ជីរ៉តទេបងប្អូនណារយៈពេលឲ្យទៅពេលម៉ោង5ល្ងាចបងប្អូនមកជីរ៉តគឺសម្បកស្អាតខ្លាំងមែនទែនហើយសប្បាយចិត្តទៀតមកទេសភាពមើលមាត់បឹងគឺស្អាតខ្លាំងអត់មានអីនិយាយបានទៀតទេបាទគាត់ថាឥឡូវយើងជាប់ចិត្តបឹងកសែងខ្លាំងមែនទែនតែម្ដងហើយតែមកដល់រតនគិរីក៏និយាយឡើងគឺដើរហាត់ប្រាណដែរបងប្អូនណាហាត់ប្រាណមកជុំជួបបងប្អូនមិត្តភក្តិចាស់គឺសប្បាយចិត្តខ្លាំងមែនទែនតែម្ដងអូសរេ content វីដេអូណាថ្ងៃនេះយើងមកហាត់ប្រាណមិនមែនតែងខ្លួនរបៀបថាឲ្យមកថតហាត់ប្រាណនេះគឺមកហាត់ប្រាណមែនទែនពិតប្រាកដមែនទែនបង